សូមគ្រប់ជំរាបសួរខ្ញុំបាទប៊ុនសុខជាជំនួយការក្រុមហ៊ុនផាន់ចនាបាយជឿហុងស៊ុយនៃជីវិតសូមអានជោគជតារាសីលេខប្រចាំជីវិតដួងកែវកំណើតអតិថិជនលេខរៀងទី17គឺឈ្មោះសានសុហៀងភេទប្រុសកើតថ្ងៃទី24ខែកុម្ភៈឆ្នាំ1967វេលាម៉ោង 1:16 នាទីព្រឹកលេខប្រចាំជីវិតគឺលេខ6ហុងស៊ុយល្អដួងកែវកំណើតដីដកភេទប្រុសម៉ោងឈើដកថ្ងៃដីដកខែទឹកបោកឆ្នាំភ្លើងដកម៉ោងឆ្លូវថ្ងៃមមែខែខាលឆ្នាំមមែអត្តចរិតថ្ងៃកើតរាសីខាងលើគឺជាមនុស្សផ្លាស់ប្ដូរពូកែបត់បែនគ្រប់ស្ថានភាពចំពោះមុខដោយងាយស្រួលអត្តចរិតថ្ងៃកើតរាសីខាងក្រោមពពែដីតូចឃ្លាំងឈើឃ្លាំងលើចុងរដូវភ្លើងមានទំនាក់ទំនងល្អចូលចិត្តភាពស្ងប់ស្ងាត់ស្មោះត្រង់ចូលចិត្តធម្មជាតិនិងសិល្បៈអត្តចរិតកំណើតគឺជាមនុស្សកើតមកសម្រាប់ធ្វើជាមេដឹកនាំគេមិនចូលចិត្តការបង្គាប់បញ្ជាបត់ទន់ភ្លន់ស្រស់ស្រាយនិងចូលចិត្តផ្ដល់គំនិតល្អដល់មនុស្សនៅជុំវិញខ្លួនដួងកែវកំណើតគឺដីដកទិសល្អទិសលុយគឺជាទិសខាងលិចទិសសុខភាពគឺទិសខាងជើងឈៀងខាងកើតទិសស្នេហាគឺជាទិសខាងត្បូងនិងឈៀងទិសខាងលិចទិសតុល្យភាពគឺចង្កៀងគោមទិសខាងជើងឈៀងខាងលិចម៉ោងល្អសម្រាប់ធ្វើដំណើរប្រចាំជីវិតគឺម៉ោងម្សិលអតិថិជនលេខរៀងទី17សានសុហៀងមនុស្សដែលត្រូវពិភាក្សាដែលបានលទ្ធផលល្អប្រសើររាល់ការងារនិងមុខរបរគឺមនុស្សដែលមានឆ្នាំជូតឆ្នាំវកគឺជាមនុស្សដែលផ្ដល់មតិយោបល់អនុសាសន៍យុទ្ធសាស្ត្រនានារាល់ការងារមុខរបរដែលទៅប្រឹក្សាយោបល់ជាមួយគាត់ឆ្នាំជូតឆ្នាំវកនឹងគឺនឹងបានលទ្ធផលល្អប្រសើរគឺគ្រោះថ្នាក់ប្រចាំជីវិតគឺទិសខាងជើងទិសពិឃាតគឺជាទិសខាងកើតទិសចារកម្មគឺជាទិសខាងត្បូងទិសចំនួនគឺជាទិសខាងត្បូងឈាមខាងកើតដូច្នេះរាល់ទិសទាំង4នេះរាល់ការងារមុខរបរធ្វើដំណើរនានាចូលប្រុងប្រយ័ត្នឲ្យបានខ្ពស់ឆ្នាំដល់គូព្រេងគឺជាមនុស្សល្អមាននិស្ស័យប្រហាក់ប្រហែលគ្នាមុខរបរដែលត្រូវធ្វើដើម្បីឲ្យជីវិតមានភាពប្រសើរគឺការវេរលុយសន្តាគារវិស្វករមេធាវីគ្រូបង្រៀនហាមការដឹកកោដើមជាប់ដេអ៊ីឆ្លូវនិងជូតខែដែលជាប់គឺថ្ងៃទី7ធ្នូឆ្នាំ2025ជូតនិង5មករាឆ្នាំ2026ឆ្នាំឆ្លូវវិធីជួយកែវាសនានិងដោះស្រាយជួយឲ្យជីវិតមានភាពប្រសើរត្រូវប្រាប់មកស្ថាប័នឲ្យបានមុន1ខែដើម្បីជួយលើករាសីកាត់ឆុងជូនអតិថិជនបាទដំណើរជីវិតម៉ោងចខែចឆ្នាំចដំណើរចវ័យ100ឆ្នាំជួបប្រទះអ្វីខ្លះក្នុងជីវិតដំណើរឆ្នាំចជូតនិងឆ្លូវដំណើរវ័យជាប់10ឆ្នាំនៅអាយុ6ឆ្នាំនិង16ឆ្នាំដើម្បីលើករាសីប្រចាំជីវិតរាល់ថ្ងៃឲ្យបាន
ប្រសើរគឺត្រូវប្រើពណ៌ប្រផេះពណ៌បៃតងខ្ចីពណ៌បៃតងចាស់ខៀវនិងទឹកប៊ិចរាល់សម្លៀកបំពាក់និងឧបករណ៍ប្រើប្រាស់និងវាំងននតុបតែងក្នុងផ្ទះគួរប្រើពណ៌ទាំងអស់នេះម៉ោងថ្ងៃខែឆ្នាំប្រចាំជីវិតជួបហេងខ្លាំងគឺខែសីហាខែកញ្ញាឆ្នាំ2025ខែសោយខ្លាំងគឺខែតុលា2025និងខែមករាឆ្នាំ2026ឆ្នាំដែលត្រូវរៀបការជាមួយដែលមានមង្គលល្អត្រូវរៀបការជាមួយឆ្នាំកុរឆ្នាំថោះនិងឆ្នាំមមីហាមដាច់ខាតរៀបការជាមួយឆ្នាំឆ្លូវពុំមានមង្គលឡើយគួរទិញផ្ទះបែរទៅទិសខាងលិចទិសខាងជើងទិសខាងកើតឈៀងខាងត្បូងនិងផ្ទះបែរមុខទៅទិសខាងជើងទើបមានមង្គលល្អសូមជូនពរអតិថិជនលេខរៀងទី17ឈ្មោះសានសុខហៀងឲ្យជួបតែសំណាងល្អៗតរៀងទៅសូមអរគុណ